សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះគឺយើងចង់និយាយតាក់ទងជាមួយនឹងការរកលុយតាម YouTube បន្តិចតែពិតនៅខែនេះគឺខ្ញុំបើកបាន $111.97 ដែរប៉ុន្តែកាលពីប្រហែលខែមុនគឺ3-4 ខែមុនខ្ញុំធ្លាប់បើកបានម្ដងដែរគឺបាន $116.32 តែពិត channel របស់ខ្ញុំនេះមិនបានបើកលុយជារៀងរាល់ខែដូច channel គេទេដោយសារតែវីដេអូរបស់ខ្ញុំហ្នឹងគឺមានចំនួនអ្នកមើលវាតិចអញ្ចឹងហើយក្នុងមួយខែគឺខ្ញុំរកបានតិចតួចមែនទែនបូក 3-4 ខែបានបើកម្ដងអញ្ចឹងដូចក្នុងខែហ្នឹងអញ្ចឹងគឺខ្ញុំបាន $111.97 ទោះបីជាវាតិចក៏ពិតមែនប៉ុន្តែវាជាការងារ part time គឺជាការងារក្រៅម៉ោងរបស់ខ្ញុំនៅពេលទំនេរខ្ញុំឆ្លៀតធ្វើវាតិចៗទៅគឺភ្លេចខ្លួនដល់ថ្ងៃបើកលុយដែរទោះបីជាតិចឬក៏ច្រើនក៏ដោយតែប៉ុន្តែខ្ញុំមាន channel ដែលអាចរកលុយពីរណា channel ដែលខ្ញុំទើបតែបង្កើតក្រោយនោះគឺវា approve នៅក្នុងខែ2ប៉ុន្តែដោយសារតែវាជាប់ដុល្លារពណ៌លឿងច្រើនអញ្ចឹងវាបានលុយតិចក្មេងត្រូវបើកទៅប្រហែលជាបានគួរសមដែររវាង channel 2ហ្នឹងណាតែឥឡូវយើងទៅមើល channel ទី1របស់ខ្ញុំដែលជា channel ធំតើក្នុងមួយខែឬក៏ក្នុងមួយថ្ងៃហ្នឹងខ្ញុំរកបានលុយប្រហែលដុល្លារតើអានេះគឺជា channel ធំរបស់ខ្ញុំណាដែលមានចំនួន subscriber បានន័យថាអ្នកដែលគ្រប់គ្រង channel របស់ខ្ញុំហ្នឹងគឺមានចំនួន 10371 នាក់គឺមានអ្នកគ្រប់គ្រងដែលគេពេញចិត្តនៅ channel របស់ខ្ញុំមានចំនួន 10000 នាក់ជាងហើយតើតើជាមួយនឹងវីដេអូរបស់ខ្ញុំឥឡូវខ្ញុំចូលកន្លែងវីដេអូ analytics នេះសិនដើម្បីបង្ហាញអ្នកនរគ្នាថាតើក្នុងមួយថ្ងៃហ្នឹងមានអ្នកមើលវីដេអូខ្ញុំនោះប្រមាណ100នាក់តើឥឡូវយើងចូលមើលសិនមកនេះកន្លែងនេះគឺជាកន្លែងដែលបង្ហាញពីចំនួនអ្នកមើលនៃវីដេអូរបស់ខ្ញុំអញ្ចឹងនៅកន្លែងនេះគេដាក់ថា last 48 ម៉ោងនេះបានន័យថាក្នុងរយៈពេល2ថ្ងៃគឺមានអ្នកមើលវីដេអូរបស់ខ្ញុំរហូតដល់ 2819 នាក់អញ្ចឹងឥឡូវយើងចូលមើលនៅកន្លែងនេះយើងចូលកន្លែង see more នេះមកអាហ្នឹងគឺយើងមើលចំនួន view នៅក្នុងរយៈពេល60នាទីនេះឃើញទេ60នាទីអញ្ចឹងចាប់ពីម៉ោង 7-8 យប់វាចាប់ផ្ដើមឡើងអញ្ចឹងក្នុង1ម៉ោងមានអ្នកមើល 59 នាក់ឥឡូវឡើងបាន 60 នាក់យប់តិចទៀតវាឡើងដល់ 100 នាក់ជាងវាចាប់ផ្ដើមឡើងអញ្ចឹងក្នុងរយៈពេល2ថ្ងៃគឺមានអ្នកមើល channel របស់ខ្ញុំហ្នឹង 2820 view មិនមែន 2820 នាក់ទេគឺ 2820 view ពីព្រោះថាមនុស្សម្នាក់អាចមើលបានច្រើន view ណាអញ្ចឹងបើយើងចែកជា2ក្នុងមួយថ្ងៃវាបាន 1000 នាក់ជាងណាក្នុងអ្នកដែលមើល channel របស់ខ្ញុំក្នុងរយៈពេលមួយថ្ងៃឥឡូវយើងមើលចំនួនទឹកលុយវិញតើក្នុងមួយថ្ងៃខ្ញុំរកបានប្រមាណយើងមើលកន្លែងនេះ revenue នេះសិនមកចុចចូលក្នុងនឹងមកតាមពិតទឹកលុយនេះមិនមែនជាទឹកលុយដែលយើងរកបានប្រចាំថ្ងៃទេណាអ្នកនរគ្នាមើល graphic ទឹកលុយគឺវាដូចទឹកឡងឯណាវាមានចុះមានឡើងមានចុះមានឡើងវាអត់ថេអានេះគឺតាមពិតទៅក្នុងមួយថ្ងៃគឺ channel ធំរបស់ខ្ញុំនឹងរកមិនបាន$1ផងគឺវាបានក្បែរ80 សេននេះវាមកដល់កន្លែងនេះវាស្មើនឹងប្រហែលជាខ្ទង់70 សេនអីយ៉ាងប្រហែលពីព្រោះថាវាបើនៅក្នុង computer យើងដាក់ទៅគឺវាលោតបង្ហាញតែបានប្រមាណប៉ុន្តែនៅក្នុងទូរស័ព្ទវាលោតតែបង្ហាញអញ្ចឹងឯងប៉ុន្តែវាក្រោម80 សេនបានន័យតែប្រហែលជា70 សេនណាក្នុងចំណោម view 1000 ជាងណា1000 view ជាងគឺថាក្នុងមួយថ្ងៃហ្នឹងរកបានតែ80 សេនទេអាហ្នឹង channel ធំរបស់ខ្ញុំចុះយើងទៅមើល channel ខ្ញុំមួយទៀតតាក់ទងជាមួយសុខភាពតើរកមួយថ្ងៃបានប្រមាណដែរតើនេះអានេះគឺជា channel ដែលទើបតែបើករកលុយរបស់ខ្ញុំគឺជា channel ក្រោយដែលខ្ញុំទើបតែបង្កើតនៅកំឡុងប្រហែលជាវា approve ក្នុងខែ2ណាការខ្ញុំបង្កើតហ្នឹងបង្កើតនៅក្នុងខែ11ណាហើយវា approve ក្នុងខែ2ឥឡូវចំនួន subscribe អ្នកគាំទ្រវាបាន 3922 នាក់ជិតបាន4000 នាក់ដែរហើយឥឡូវយើងមើលចំនួន view ក្នុងមួយថ្ងៃឬក៏2ថ្ងៃបានប្រមាណយើងចុចចូល analytics ហ្នឹងមកតាមពិតចំនួន view គឺវាប្រហាក់ប្រហែលគ្នាណាប៉ុន្តែចំនួនទឹកលុយគឺខុសគ្នាដាច់ចាំមើលអានេះក្នុងរយៈពេល28ម៉ោងនេះគឺមានសំទោសគឺ48ម៉ោងនេះគឺមានអ្នកមើលរហូតដល់ 2399 view វាខុសគ្នាតិចតួចណាអានោះមិញ 2800 ជាងអានេះតែ 2300 ទេឥឡូវយើងចូលកន្លែង see more មកតើស្មើនឹងចំនួនអ្នកមើលក្នុងរយៈពេល60នាទីហ្នឹងបានប្រមាណអានេះបានតែ41ទេអញ្ចឹងក្នុងរយៈពេល2ថ្ងៃគឺមានអ្នកមើលប៉ុណ្ណេះ 2000 ជាងអញ្ចឹងបើយើងចែកជា2មកក្នុងមួយថ្ងៃប្រហែលជាមានអ្នកមើលខ្ទង់ 1100 1200 អ្នកជាងណាអ
ចឹងឥឡូវយើងមើលទឹកលុយវិញយើងខ្វែងទៅនេះចោលសិនមកយើងចូលកន្លែង revenue នេះដូចគ្នាណាចូលកន្លែងហ្នឹងមកតមកអ្នកនរគ្នាមើល graphic លុយណាគឺវាឡើងចុះដូចគ្នាណាប៉ុន្តែអានេះវាឡើងចុះខុសពីអាមិញបន្តិចអានោះមិញវាឡើងរហូតដល់បាន80 សេនដែរក្នុងចំណោមអ្នកមើលមួយថ្ងៃហ្នឹង 1000 view ជាងហ្នឹងណាវាបានរហូតដល់80 សេនប៉ុន្តែអានេះគឺអត់ទេ channel នេះគឺថ្ងៃខ្លះវាលោតបានមកដល់30 សេនជាងហើយមកដល់ថ្ងៃហ្នឹងថ្ងៃទីថ្ងៃទី15ខែ5អញ្ចឹងគឺវាធ្លាក់មកដល់នេះវិញថាខ្ទង់ប្រហែលជា20 សេនចុះអញ្ចឹងដល់ពេលស្អែកវាអាចចុះវាអាចឡើងវាអត់ទៀងទេអាហ្នឹងថ្ងៃខ្លះវាដូចថាមានអ្នកមើលច្រើនអញ្ចឹងទៅចំវីដេអូដែលអាចរកលុយបានច្រើនវាស្ទុះឡើងទៅលើជិតក្បែរ$1អញ្ចឹងក៏មានដែរពេលខ្លះវាធ្លាក់មកអញ្ចឹងវាអត់ទៀងហើយតាក់ទងជាមួយនឹងចំនួនដែលខ្ញុំរកបានតាំងពីវា approve មកគឺឥឡូវនៅខែ2កាលពីខែ2ហ្នឹងគឺរកបានតែ$1ជាងទេក្នុងមួយខែកាលខែ3គឺរកបាន$1ដែរខែ4ហ្នឹងគឺរកបាន$3ដល់ពេលខែ5ហ្នឹងគឺវាគិតមកដល់ត្រឹមថ្ងៃទីថ្ងៃទី15អញ្ចឹងគឺវាគិតយឺត2ថ្ងៃបានន័យថាវាគិតត្រឹមថ្ងៃទី13ទេអញ្ចឹងខែ5ត្រឹមដល់ថ្ងៃទី13នេះគឺបាន$2ជាង channel ហ្នឹងគឺរកលុយបានតិចមែនទែនប៉ុន្តែ channel ធំរបស់ខ្ញុំចាំមើលមួយខែបានប្រហែលឥឡូវយើងទៅមើលនេះអានេះ channel ធំរបស់ខ្ញុំឥឡូវយើងចូលកន្លែងនេះដើម្បីទៅមើលទឹកលុយតោះមកយើងចូលកន្លែង analytics ដូចគ្នាណានេះចំនួន view វាគឺក្នុងរយៈពេល2ថ្ងៃគឺ2800ហ្នឹងឥឡូវយើងទៅមើលទឹកលុយអានេះទឹកលុយនេះគឺ$18នេះមិនមែនក្នុងមួយថ្ងៃទេណាគឺវា update ចុងខែគឺវា update ដែរពី graphic លុយគឺឡើងចុះអញ្ចឹងដើម្បីមើលទឹកប្រាក់ប្រចាំខែមួយខែយើងរកបានប្រហែលយើងចុចកន្លែងនេះណាកន្លែងសញ្ញាព្រុសចុះមកក្រោមនេះយើងចុចមកវានឹងបង្ហាញប៉ុន្តែបើសិនជាយើងចង់នេះកន្លែង live time នេះបានន័យថាចាប់តាំងពី channel យើងអាចរកលុយបានរហូតមកដល់ពេលបច្ចុប្បន្នហ្នឹងបានលុយប្រហែលយើងចង់ដឹងយើងចុចចូលកន្លែងហ្នឹងមកឥឡូវខ្ញុំចុចឲ្យអ្នកនរគ្នាមើលតើតាំងពី channel របស់ខ្ញុំ approve បើឲ្យរកលុយរហូតមកដល់ពេលបច្ចុប្បន្នហ្នឹងខ្ញុំរកបានប្រហែលនៅក្នុង channel ហ្នឹងតើឥឡូវយើងចុចទៅគឺសរុបទាំងអស់គឺវា$230អាហ្នឹងចាប់តាំងពី approve រហូតមកដល់បច្ចុប្បន្នគឺវាបាន$230អញ្ចឹងខ្ញុំបើកបាន2ដងហ្នឹងវាត្រូវហើយតាមពិតលុយជាក់ស្ដែងអត់បានប៉ុណ្ណឹងទេដោយសារតែខាងក្រុមហ៊ុន YouTube គេកាត់ភាគរយយើងខ្លះគេមិនមែនថាយើងបានប៉ុណ្ណាគេឲ្យយើងប៉ុណ្ណឹងទេគឺខាងក្រុមហ៊ុនគេកាត់ភាគរយយើងខ្លះកាលពីមុនឧទាហរណ៍ថាយើងគេគិត 100% គេចែកឲ្យយើងតែ 55% ទេគេកាត់អស់ 45% ហើយគេកូនចំនួនទឹកលុយណាគេដកអស់ច្រើនប៉ុន្តែឥឡូវមិនដឹងថាគេកាត់ប្រមាណខ្ញុំអត់ដឹងដែរណាព្រោះមិនសូវបានតាមដានពីព័ត៌មាននោះទេដឹងតែធ្វើវីដេអូផុសហើយនឹងធ្វើការងារកូដរបស់ខ្លួនឯងហ្នឹងវារវល់ដែរតែឥឡូវយើងទៅមើលអីយ៉ាថយផុតឥឡូវយើងទៅមើលក្នុងខែនីមួយៗណាយើងចុចកន្លែងហ្នឹងមកឥឡូវចាំមើលនេះឥឡូវខ្ញុំមើលខែ2ណាចាំមើលខែ2បានប្រហែលការខែ2ខ្ញុំរកបាន$20ខែ3ណាខែ3ខ្ញុំរកបាន$17ឃើញលុយវាធ្លាក់រហូតក្នុងមួយខែឥឡូវនេះខែ4នេះ April នេះវាបាន$21ឥឡូវខែ5ចុចចូលមកខែ5ហ្នឹងគឺវាគិតត្រឹមថ្ងៃទី13ណាត្រឹមថ្ងៃទី13ខែ5វាអត់ទាន់គិតដល់ថ្ងៃទី15គឺវាពជាពេល2ថ្ងៃណាអញ្ចឹងចាប់ពីថ្ងៃទី1តែពិតមិនថ្ងៃទី1ទេគឺគិតចាប់ថ្ងៃទី2ណាពីព្រោះថាវាគិតរយៈពេលយឺតជាង2ថ្ងៃណាអញ្ចឹងដល់ពេលទៅផុតខែ4តទៅដល់ថ្ងៃទី2ខែ5បានវាផុតលុយដែលវាគិតសម្រាប់ខែ4ហ្នឹងអញ្ចឹងយើងគិតចាប់ពីថ្ងៃទី2ខែ5រហូតមកដល់ថ្ងៃទី13ខែ5ហ្នឹងគឺវាបាន$7ខែនេះប្រហែលជាចុះទៀតហ្នឹងមើលទៅដោយសារតាមពិតវីដេអូនៅក្នុង channel របស់ខ្ញុំchannel ធំហ្នឹងផុសទៅអត់ចេញដុល្លារពណ៌លឿងទេគឺចេញពណ៌បៃតងទាំងអស់ប៉ុន្តែដោយសារតែចំនួនអ្នកទស្សនាគឺវាធ្លាក់ចុះបើសិនជាថ្ងៃណាមួយមានអ្នកមើលរហូតដល់រាប់ពាន់រាប់ម៉ឺនអ្នកក្នុងមួយថ្ងៃគឺក្នុងមួយខែគឺខ្ញុំអាចបើកបាន100ជាងហើយ channel មួយទៀតក៏ដូចគ្នាដែរបើសិនជាវាផ្ទុះឡើងមានអ្នកមើលច្រើនក្នុងមួយថ្ងៃ10000ទៅ20000នាក់ក្នុងមួយខែគឺខ្ញុំអាចរកបាន$100ទៅ$200យើងបូកចូលគ្នាថ្ងៃណាមួយប្រហែលជាអាចបានខ្ទង់$300អានេះគឺជាគោលដៅដែលខ្ញុំកំណត់សម្រាប់ខែបន្ទាប់ទៀតណាប៉ុន្តែមិនដឹងថាពេលណាទេប៉ុន្តែយើងជាឆ្លៀតធ្វើវាទៅមានពេលតនេធ្វើទៅ
ពេលណាយើងរវល់ការងារយើងទុកវាម្ដងទៅលុយវានៅតែចូលរាល់ខែហ្នឹងយ៉ាងហោចណាស់ក៏25ទៅ30ដុល្លារដែរទោះបីយើងអត់ធ្វើអីវាគឺថាវាកើនរហូតរាល់ខែពីព្រោះថាអ្នកមើលវីដេអូយើងគឺនៅតែមើលរហូតអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគិតថាបញ្ចប់តែប៉ុណ្ណឹងដើម្បីឲ្យអ្នកនរគ្នាដឹងថាការរកលុយតាម YouTube ហ្នឹងគឺបានតិចបានច្រើនហ្នឹងវាអាស្រ័យទៅលើអីហើយវាស្រួលឬក៏ពិបាកអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងមួយថ្ងៃយើងរកអត់បានច្រើនទេតាមពិត channel របស់ខ្ញុំពីរហ្នឹងបូកចូលគ្នាថាមួយថ្ងៃ$1ចុះគឺវាពិបាកមែនតើណាប៉ុន្តែគ្រាន់តែថាដូចខ្ញុំបញ្ជាក់អញ្ចឹងវាមិនមែនជាការងារស្នូលរបស់យើងទេវាគ្រាន់តែជាការងារនៅពេលតនេយើងឆ្លៀតយើងធ្វើវាទៅ2-3ខែយើងបើកម្ដងក៏វាជាចំនួនទឹកលុយមួយដែលអាចឲ្យយើងយកមកចាយវាបន្តសន្នបានដែរវាមិនខាតណាហើយ channel របស់ខ្ញុំបើសិនជាខ្ញុំលក់រវាង2 channel ហ្នឹងគេឲ្យតម្លៃមិនក្រោម$6ទៅ$700ទេអញ្ចឹងបើសិនខ្ញុំលក់ channel 2ហ្នឹងប្រហែលខ្ទង់បាន1000ជាងប៉ុន្តែខ្ញុំអត់ចាំបាច់លក់ទេពីព្រោះថាលុយប៉ុណ្ណឹងយកមកចាយមិនយូរទេយ៉ាងហោចណាស់ 3-4 ខែគឺចាយអស់ហើយប៉ុន្តែបើសិនជាខ្ញុំទុកលុយរបស់ខ្ញុំនៅតែកើនរហូតណាមួយខ្ញុំមិនត្រូវការលុយផងអញ្ចឹងយើងទុកវាទៅ 3-4 ខែបើបាន100ជាងទៅក៏វាកាត់បន្ថយចំណាយរបស់យើងដែរអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងណាខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា